3ថ្ងៃសទៀតណា លេធម្មជាតិ ព្រិលលេ3ថ្ងៃសលោកមេបាលៀបលេទៅឃើញស្អាតទេម៉ាបាស្អាតទៅទៀតណាបាទបាទអូលឺលឺនិយាយគាត់ថាមិនសូវច្បាស់សម្លេងខ្ញុំបាទជំរាបសួរឯកឧត្តមលោកជំទាវភ្ញៀវកិត្តិយសលោកខាងក្រោយផងទៀតទៀតទៀតណាហ្នឹងហើយតាមលោកគ្រូផងម្ចាស់តាលេងតែ3ម៉ោងកន្លះបានមិនដែលបានលេងដល់ពេលបានលេងមកលេង3ម៉ោងកន្លះអ្នកម៉ាក់ឯងអ្នកម៉ាក់ហើយអ្នកម៉ាក់បញ្ជូនប្រមាណហើយក៏ខ្ញុំបងល្អណាស់ម៉ាក់ ហូបធ្វើ អូហប់មកទៅប៊ូហើយទៀតណាអស់1 2 3ហេអញញ៉ាំមែនហ្នឹងអាសបាយចិត្តការកូនទីប្រមាណទៀតទី2មានបុត្រាបុត្រីប្រមាណផងដែរ4ប្រុសប្រមាណត្រីប្រមាណទៀតស្រី3ប្រុស1បើតាមខ្ញុំដឹងដូចស្រី3ប្រុស2ឯទៀតណាតាមហើយចុះលោកប៉ាប្រុសក៏ស្រីទៀតបាទបើបុកគាត់បើគាត់ស្រីប្រាប់ថាស្រីហើយចុះលោកប៉ាប្រុសក៏ស្រីហើយបើខ្ញុំរាប់ទៅឃើញប្រុស2មែនអត់អឺ 5ឆ្នាំ កូនទៅ5ឆ្នាំឈប់បើនៅទៀតនៅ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 តែច្បងគេទេទៀតណាហើយលោកហើយលោកអាយុប្រហែលដែរ បើខ្ញុំអាយុ30 30ឈប់បើនៅ នៅ នៅអាកូនបងហើយ ណា បាទបើចាក់បារាណគេចោះវិជានឹងថា អត់ថាពងតោ អាពេលនេះមកពីអាមេរិកមកដល់ស្រុកខ្មែរពងតោនេះដល់មកកូនកំមុំអត់អីគេចោះកវលឯងកូនប្រុសចោះកវលឯងអត់សូវមកប្រទេសខ្មែរនៅអាមេរិកចុះឯងមកដល់នៅមកដល់ស្រុកខ្មែរដល់ហើយបងប្អូនខ្មែរយកតែពងតោក៏ទៅនោះសេខុសត្រូវតណាសំទៀនប្រណីខ្ញុំបាទលើកដៃអង្គារវាងគោរពលោកអ្នកជាមេត្តាបិតាខ្ញុំបាទលើកដៃគោរពជាជាព្រះព្រហ្មាបត្រាបត្រីឯកឧត្តមលោកជំទាវភីវកិត្តិយសលោកស្រីលោកប្រុសបីពេញរដ្ឋានាសពថ្ងៃថ្ងៃនេះម៉ែកាមកគូអញ្ជើញស្រីស្រស់ឡើងមកជួបបងយូរយូរយើងបានប្រាំម្ដង ម្ដងបង អីរឿង តែជួបណាបែកចាចាប្រុសបងអូនមកដល់ហើយសម្លាញ់ចិត្តណាយមានការអី តបទីថែមថយសៃយើថែមថយសៃយើ ចាចាប្រុសបងអូនមកដល់ហើយសម្លាញ់ចិត្តណាយមានការអីឮតែសំឡេងស្រែកឆៅស្រីថ្ងៃនេះបានជួបអ្នកប្រមាណបង ថែមថយសៃយើ តាមជំរាបសួរបង បាទគ្រូ ជំរាបសួរជំរាបសួរ លោកបែកដូចខ្ញុំដែរបើចាំចាំណាដូចដែរអត់ដូចទេ ឃើញទេលោកតែបង ហ្នឹងហើយ បងណាម៉ែទៅថាចេះកូនណាកូនកូនឯងទៅណាមកណាអត់ឈាមឆ្អឹង អូតែខុសពីបងអូន ខំមិនបង បងអើមចឹងគៀបគ្រប អីមិនបានព្រៀបបង គៀបលោកស្រីទីបសល់ ម៉េចលោកទៅបានពេលអោនទៅគៀបអត់ គៀប គៀប អងលោកទៅតា គៀប អឺមេបាទៅតែមានគ្រាប់ និយាយត្រីត្រីទៅដល់គៀបទាំងអស់ មានទាំងអស់แล้วตัวอ่านទឹកមួយសិនសអីសយ៉ាងនេះ ស្អាត បងគាត់មកពីប្រទេសណាបង ទេអាព្រិច អឺ តែនិយាយភាសាអាព្រិចជាមួយបន្តិច ចា ណា ควายชูวันคิดเราวดทุยซิกรุกรุย ទៅ អត់ចា អី អញគាត់ទៅចេះតែកវីក្បាលណា តែតែតែមកខីខីខីក៏លូគូយកមកលូមួយហ្នឹងពីស៊ីលូគូដល់ក៏លូគូ ឥឡូវនិយាយចិនវិញណាចិន ចិន ហើយខ្ញុំខ្មែរ ដល់ រោះចិនយូរហើយបងអើយ ប៉ិនប៉ិនអូនបងឆ្ងល់ ឆ្ងល់អីបង គេមកពីប្រទេសចិនគេសអលូ ស្រាប់បាននៅ តោតោពុំសមានកប៉ាល់ហោះទេ អឺហ្នឹងឯងតោពងសមានកប៉ាល់ហោះលេងមកវិញឆ្គុំខ្ញុំខ្មាស់កុំអៀនទេបង ហ្នឹង អត់អីទេឲ្យតែបានបងឯងមកជាមួយអូនហ្នឹង ហ្នឹងហើយឥឡូវសាកឡើងជាមួយគេបានមួយផ្លែតមកពេលវេលាខ្លីជួយតិចទៅកណាហ្នឹងហើយ ទីទេនឹងមិនបាយ ឲ្យគេរំអត់ខ្លួនបងរំស្លូឲ្យបងហ្នឹងចេនេះអត់បាន បែរតែខ្ញុំមកអូននៅបងឯងចឹងបងឯងធ្វើថោកអូនណា ស្រុកនេះតែចេញចៅចៅចូលនៅវិញក៏ស្រុកផ្លូវបានហើយ បងឯងឆ្លងដល់នៅមិនបាន ហើយបងព្រីកុំព្រីអត់ចាំតែឯងបងយើងជឿប្រើប្រើប្រើគេដល់ដល់លោកឯណាហើយឥឡូវដាក់មកបត់ទៀតណាភ្លេដាក់បត់ភ្លេភ្លេ វាលើតែមិនសូវទើទេ មិនថាតន់អូនមើល អាបាត់អីបាត់នេះរំទើគេអត់ទៅលើសូវគេទេគេអាណាក្រនេះសមោខាងអឺអឺអឺ យ៉ាគាត់នេះចេញយោណៃទៀត ហើយ បងណាបងឯងឈ្មោះអីបង ឈ្មោះអី វី ហ៎ ហើយទៅ មាស ចា អូ បងឯងសួរឈ្មោះអូនវិញណា អសួរ ឈ្មោះអី ក្រុមថាគេចឹងព្រោះតែតាមថាគេមានណាស់គេមិនគាត់តែខ្លួនផងឲ្យ បងមិនចារំ រំលឹកចិត្តឆៃ អើយ៉ាងបោះ ពុលែននេះម៉ៃកុំមកលេខថៃនេះខ្ចីស្នេហ៍គ្នា ទៀត បងស្ទាបអត់ណា អចាំមើល អឺនេះមើលលើច លើកមើលតិចអូខាងនេះ តែដល់គាត់នៅខាងនេះ ខាងនេះ អីហើយបើយើងទុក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 មកទៀតហី ទៀតទៅណាមកស្ដាប់ មើល ទៅស្ដាប់នាឡិកាទេ ដាក់មកទៀត អើស្ដាប់នាឡិកាមែនលឺមិន អូយលឺទុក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 មកទៀត នាឡិកាឥឡូវទៀតបេះដូងគេវិញអឺអឺអឺ បែកបែកដូងឯងនៅខាងណា មក អត់ទេអូនអូនអត់ចង់ឲ្យបងឯងយកដៃស្ទាបទេអូនចង់ឲ្យបងឯងយកច្រមុះស្ទាបវិញ អាហ្នឹងហើយអត់បានទេអេហ្នឹងហើយ អូយ បានហើយទៅវិញចាំម៉េច អូយបងឯងអូនកំឡោះបងឯងស្អាតមែន ភ័យខ្លះសប្បាយខ្លះ ភ័យខ្លះសបាយខ្លះ ឥឡូវសួរថាហេតុអ្វីបានភ័យ ភ័យអត់ដែលបានការហង អូយអាអាកូនបងឯងបានប្រពន្ធអ ចាំឡាបាន គាត់ជិត2ខែ អូយបានប្រពន្ធស្អាតហើយកូនកន្លះនោះក៏ណា ណែឆ្វេងខាងឆ្វេងដៃអាលើកដៃឆ្វេង លើកដៃឆ្វេងទៅថាថាទីភរិយាមួយណាលើក ណា អីគេគេសួរដៃឆ្វេងតា អឺអត់ដូចជាបាត់ ដែលស្ដាប់ទៅជាភរិយាខ្ញុំ អូនេះបានត្រូវទៅទេ គាត់ថាខាងដៃឆ្វេងនេះនៅលោកបងទាតាបង ហ្នឹងហើយមិនមែនទេជាឧត្តមភរិយាមិនចឹងហ៎ អញហើយថ្ងៃនេះត្រូវបងទៅលើចំរៀបសួរ ហ្នឹងហើយតែកូនទៅឈ្មោះអីងួនណារីកូនណារៀនថ្នាក់ទីប្រហែលហើយកូន ចា បើចឹងស្ងប់មកសំនួរចាណាកូនណាផ្លែកសាំង10ស្លអស់7សល់ប្រមាណផ្លែកសាំង10ស្លអស់7សល់ប្រមាណសូម ខ្ញុំដឹងស៊ីបណ្ដោក បានយ៉ាគេប្រឹងណាមិនទេដល់អញទេនេះបានមកចំនួនណាហើយបាទអរគុណណាស់ហ្នឹងហើយជំរាបសួរហ្នឹងហើយតើកុំទៅឈ្មោះអីដែរកូនប្រាប់បងប្អូនយើងអូអាម៉ៃអាម៉ៃយើងនៅឡាននាងហ្នឹងហើយកូនណាអាម៉ៃហ្នឹងហ៎ ដឹងតែស្គាល់គេណាឯនោះម៉េចខុសបាត់ មិនឡាននាងនៅតពាំងហ្នឹងឯងគេនៅតាមខ្នងឯងទៅនៅតពាំង សួរចំនួនដែរបង អើហ្នឹងហើយឥឡូវសួរដូចមិញណាផ្លែផ្លែកសាំង10គីឡូអំពិលខំមកកូន មិនសល់កសាំងដែរពួកអីអឺសួរកសាំងទៅសួរអំពិល តដល់កសាំងដដែលថាផ្លែកសាំង10គីឡូអំពិលក៏ប្រហែលតែអញ្ចឹងហ្នឹងហើយហើយគិតតែចង់រៀបការគេទេកូនអូហើយខាងនេះគិតចង់រៀបការគេទេកូនអត់ទេអូសួរទៅក៏ប្រចាំបាទទេក្តេះអីនោះគាត់ថាប្រាប់ព្រមឆាប់មានគ្រូសកលគេលើកឲ្យលឿនមកលឿនខ្មោច អាយ៉ា